ក្រុមហ៊ុនយើងមានអាយុកាល17 18ឆ្នាំហើយបាទហើយខ្ញុំនៅតែនិយាយអញ្ចឹងថាហៅថាជោគជ័យមិនដឹងថាជោគជ័យនៅលើកត្តាស្អីដែលអាចវាស់បានទេបាទក៏ប៉ុន្តែយើងមានវិសាលភាពមធ្យមដែលអាចជួយដល់ទៅបុគ្គលិកនៅក្រោមបង្គាប់ផងក៏ដូចជាជួយទៅដល់វិជាកសិករដែលគាត់អាស្រ័យជាមួយយើងផងបាទបាទអញ្ចឹងនៅក្នុងចំណុចអត់នេះអ្វីដែលជាចំណុចមួយសំខាន់គឺជាការតាំងចិត្តរបស់យើងនឹងតែម្ដងជួបបញ្ហាយើងចេះតែបកកការលំបាកឲ្យខ្លួនឯងជួបបញ្ហាគឺដោះស្រាយទៅបាទប្រឈមមុខទៅបាទបើយើងមានការខ្វះខាតយើងក៏ប្រាប់ដៃគូយើងទៅថាខ្វះខាតខ្ញុំគិតថាភាពស្មោះត្រង់នេះជួយឲ្យមានការគោរពគ្នារវាងគ្នាទៅវិញទៅមករវាងដៃគូពាណិជ្ជកម្មយើងជាមួយយើងបាទឧទាហរណ៍ថាបើសិនខ្ញុំធ្លាប់មានពេលមួយនៅក្នុងឆ្នាំ2010បាទយើងខាតអស់ហើយពេលហ្នឹងខាតអស់ហើយបាទបាទដេប៉ូឬក៏ដូចជាអ្នកពាណិជ្ជកម្មដៃគូយើងក៏គាត់ជពាក់យើងតែលោកភូមិសងបាទបាទយើងក៏អត់មានលុយទៅទិញអីវ៉ាន់មកទៀតដែរបាទអញ្ចឹងដល់វគ្គចុងក្រោយនេះខ្ញុំក៏សម្ដែងភាពស្មោះត្រង់ជាមួយដៃគូជប៉ុនខ្ញុំនៅខាងក្រៅខ្ញុំក៏បានប្រាប់គាត់ថាយើងអស់លុយហើយបាទបាទយើងដើរទៅទៀតមិនរួចទេមានតែរងចាំគេទួយតក់លុយមកវិញហើយភាគីជប៉ុនយើងក៏បានសួរមកយើងវិញថាយើងចង់បានអីអញ្ចឹងយើងប្រាប់ថាយើងដោយសារយើងខ្វះទុនអញ្ចឹងយើងត្រូវការឲ្យគាត់ផ្ដល់នៅពេលវេលាណាមួយដើម្បីឲ្យយើងទួយតក់គាត់វិញបានបាទអញ្ចឹងពេលហ្នឹងគាត់ក៏បានជួយយើងវិញអញ្ចឹងនៅលើភាពស្មោះត្រង់នេះហើយដែលខ្ញុំគិតថាជាកត្តាមួយយើងកុំគិតវេះបាទហើយខ្ញុំគិតថានេះជាកិច្ចភាសាមួយដែលវាស៊ីជម្រៅហើយត្រូវការភាពស្មោះត្រង់ត្រូវការភាពនិយាយគ្នាឲ្យវាដាច់បាទស៊ីជម្រៅណាបាទឲ្យវាស៊ីជម្រៅខ្ញុំគិតថាយើងកុំប្រើបញ្ញាឆ្លាតពេកជាមនុស្សនៅក្នុងការប្រស្រ័យតាក់ទងយើងត្រូវមានការគោរពគ្នាទៅវិញទៅមកបាទបើយើងខ្វះក៏យើងប្រាប់ថាខ្វះបើយើងយឺតក៏យើងប្រាប់ថាយឺតបាទអញ្ចឹងទៅគេមើលពីជ្រុងមួយចំហៀងទៀតគេថាគេអាចជួយឲ្យយើងបាននៅពេលដែលយើងប្រើភាពវៃឆ្លាតរបស់យើងខ្លាំងពេកយើងមានភាពកិច្ចវេះនិងប្រឈមមុខនៅលើបញ្ហាដែលកំពុងជួបបញ្ហាហ្នឹងវារុំព័ទ្ធយើងវិញបាទបាទហើយដៃគូយើងមួយចំហៀងទៀតគាត់នឹងកើតសេចក្តីមិនសប្បាយចិត្តដែរកាលគាត់មិនកើតគាត់កើតសេចក្តីមិនសប្បាយចិត្តគាត់ចងយើងថែមបាទបាទអញ្ចឹងវាធ្វើឲ្យបន្ទុកវាធ្វើឲ្យទំងន់នៃបញ្ហាហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃធំទៅធំទៅបាទបាទ